ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបរិញ្ញត្រជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដែលរឹកមូនីកាអង្គការសង្គមស៊ីវិល48បានទាមទារឲ្យទម្លាក់ចោលការផ្ដំទាទោសលើសកម្មជនមេដាធម្មជាតិ3នាក់តានយោបាយរៀបចំបេក្ខជនមេឃុំចិត្តរួចរាល់ទន្ទឹមនឹងការបោះឆ្នោតចិត្តមកដល់បណ្ដាញសហគមន៍ព្រៃឡង់ទទួលរង្វាន់ការពារព្រៃឈើពីសាកលវិទ្យាល័យយែលសហរដ្ឋអាមេរិក នៅយេម៉ែនយ៉ាងហោចណាស់មានស្លាប់52នាក់នៅក្នុងបេសកកម្មកំទេចក្រុមភារកម្មលើកដំបូងរបស់លោកដូណាល់ត្រាំ។លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានទូរស័ព្ទនិយាយឆ្លងឆ្លើយជាលើកដំបូងបង្អស់ជាមួយនឹងមេដឹកនាំធំៗនៅក្នុងពិភពលោក។លោកដូណាល់ត្រាំចេញមុខការពារក្រិតប្រឆាំងអន្តរប្រវេសន៍និងជនភៀសខ្លួនដែលទើបនឹងជនភៀសខ្លួនដែលលោកទើបតែបានចុះហត្ថលេខា។ អង្គការសង្គមស៊ីវិលចំនួន48បានបានថ្លែងការណ៍រួមមួយអំពីវនីយោឲ្យសាលាឧទ្ធរបដិសេធសក្តីសម្រាប់ផ្ដំទាទោសលើសកម្មជនអង្គការមេដាធម្មជាតិ3រូបអ្នកទាំង3ត្រូវបានសាលាដំបូងខេត្តកោះកុងផ្ដំទាទោសពីបទផ្ដើមគំនិតនៅក្នុងបទល្មើសគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់មកនៅបញ្ជីអ្វីមួយ ខណៈដែលស្លាវតនៅក្នុងសវនាការលើសំណុំរឿងនេះនៅថ្ងៃទី31ខែមករាឆ្នាំនេះសកម្មជនអង្គការមេដាធម្មជាតិទាំង3រូបបានសម្រេចចិត្តមិនចូលរួមនៅក្នុងសវនាការដោយបានគេចខ្លួនទៅក្រៅប្រទេស។សពិសីរីកា នៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលចំនួន48សកម្មជនមេដាធម្មជាតិទាំង3រូបដែលរួមមានលោកសាន់ម៉ាឡាលោកទ្រីសុវិគានិងលោកសឹមសំណាងមិនមែនជាឧក្រិដ្ឋជននោះទេពួកគេគឺជាអ្នកការពារបរិស្ថានដ៏ក្លាហានដែលបានចូលរួមចំណែកយ៉ាងធំធេងដើម្បីការពារធនធានធម្មជាតិដ៏មានតម្លៃរបស់កម្ពុជាយ៉ាងណាក៏ដោយជាការឆ្លើយតបពួកគេបានជាត្រូវបានតុលាការប្រំទាទោសដោយផ្អែកលើបទចោទប្រកាន់ដែលមានលក្ខណៈនយោបាយ នេះបតាមសេចក្តីថ្លែងការណ៍កំរាស់6ទំព័ររបស់អង្គការសង្គមស៊ីវិលចេញផ្សាយនៅថ្ងៃ20/9នៃករណីអង្គការសង្គមស៊ីវិលបានទទួចឲ្យស្លាវតោការតម្រូវសេចក្តីសម្រេចដែលពុំត្រឹមត្រូវតាមរយៈការបដិសេធចោលទាំងស្រុងនៅការផ្ដំទាទោសដែលមិនត្រឹមត្រូវរបស់ស្លាដំបងខេត្តកោះកុងសូមរំលឹកជូនថាសកម្មជនបដិថានទាំង3រូបត្រូវបានតុលាការខេត្តកោះកុងផ្ដំទាទោសដាក់ពន្ធនាគារ15ខែនិងពិន័យជាប្រាក់2លានរៀលព្រមទាំងបង្គាប់ឲ្យសងសំណងខូច
ដែលបានចាប់ខ្លួនកាលពីថ្ងៃទី15ខែសីហាឆ្នាំ2005នឹងបានស្ថិតក្នុងការឃុំឃ្លាំងបណ្ដោះអាសន្នអរិយៈពេលដាប់ខែនៅឡប់5ថ្ងៃមុនពេលត្រូវបានដណ្ដើមអនុក្រឹត្យឃុំខណៈទោសដែលនៅសេសសល់ត្រូវបានជួបការអនុវត្តសូមជម្រាបជូនថាទន្ទឹមនឹងការបាក់សវនាការរបស់ស្លាវតោនៅថ្ងៃទី31ខែមករាឆ្នាំ2005នេះទាំងបីនាក់បានចាក់ចេញពីប្រទេសកម្ពុជាហើយដោយសារបារម្ភពីសុខភាពផ្ទាល់ខ្លួន នៅថ្ងៃទី28ប្រមួនខែមករានេះបណ្ដាញសហគមន៍ព្រៃឡង់បានទទួលពានរង្វាន់កិច្ចសហអន្តរកិច្ចសហការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិកឆ្នាំ2007និងទឹកប្រាក់3000ដុល្លារអាមេរិកពីសាកលវិទ្យាល័យយ៉ែលសហរដ្ឋអាមេរិកគឺជាពានរង្វាន់ដែលទទួលបានកាលពីដំណាងសហគមន៍លោកហៃប៊ុនលៀងបានចូលរួមធ្វើវត្តបង្ហាញពីការងារនិងសមិទ្ធផលនៃកិច្ចការពារព្រៃឈើនាពេលកន្លងមកនេះស៊ឹងភិរៈអេរីកា បណ្ដាញសហគមន៍ព្រៃឡង់ត្រូវបានផ្ដល់ពានរង្វាន់នេះតាមរយៈការបោះឆ្នោតរបស់អ្នកចូលរួមនៅក្នុងសន្និសីទស្ដីពីកិច្ចសហការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិកបន្ទាប់ពីលោកផៃប៊ុនលៀងតំណាងបណ្ដាញសហគមន៍ទាំង4ខេត្តបានចូលរួមធ្វើបទបង្ហាញពីការងារនិងសមិទ្ធផលនៃកិច្ចការពារព្រៃឈើនាពេលកន្លងមករបស់បណ្ដាញសហគមន៍នេះបើតាមទំព័រ Facebook របស់បណ្ដាញសហគមន៍ព្រៃឡង់នៅថ្ងៃទី28ខែមករាលោកផៃប៊ុនលៀងបានឆ្លើយសំណួរមួយរបស់អ្នកចូលរួម ក្នុងពេលលោកទទួលរង្វាន់ឧទ្ធារលោកបានធ្វើកិច្ចការពីប្រៃឈើនេះរយៈពេលដប់6ឆ្នាំមកហើយហើយលោកត្រូវប្រឈមមុខនឹងបញ្ហាផ្សេងៗព្រោះក្រុមអ្នកកាប់ឈើខុសច្បាប់ទាំងនោះតែងមានអាវុធហើយដើម្បីបង្ក្រាបគឺលោកត្រូវលើកចូលទៅយកអាវុធមុនទើបឃាត់ខ្លួនមនុស្សដែលកំពុងប្រព្រឹត្តបទល្មើសលោកផៃប៊ុនលៀងបានឲ្យដឹងទៀតថាសកម្មភាពរបស់បណ្ដាញសហគមន៍ព្រៃឡង់គឺធ្វើការងារដែលស្ម័គ្រចិត្តនិងមិនមានកញ្ចប់
ជាអ្នកស្រឡាញ់ព្រៃឈើចំណែកលោកហ៊ឿនសុភាពជាសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ខេត្តកំពង់ធំបានថ្លែងថាពានរង្វាន់នេះមានសារៈសំខាន់ណាស់សម្រាប់បណ្ដាញព្រៃឡង់ព្រោះធ្វើឲ្យបណ្ដាញសហគមន៍ព្រៃឡង់កាន់តែមានទឹកចិត្តបន្តសកម្មភាពការងាររបស់ខ្លួនតទៅទៀតសូមបញ្ជាក់ថានេះគឺជាពានរង្វាន់ទី3ហើយសម្រាប់បណ្ដាញសហគមន៍ព្រៃឡង់ក្រោយពីទទួលបានពានរង្វាន់ពីមូលនិធិ Alexander Soros កាលពីឆ្នាំ2013និង
ក្រុមការបលមនីសាទនៃជំនួញខេត្តបឹងទន្លេសាបបានចំនួនបីរយមកភៃប្រាំបីករណីនិងបានបំផ្លាញរបាំងសាច់អួននិងរបាំងស្បែកមុងប្រវែងជាងសាមសិបបីម៉ឺនម៉ែត្រចាប់តាំងពីថ្ងៃទី6ខែធ្នូ2015មកដល់ថ្ងៃទី23ខែមករា2017ដែលធ្វើឲ្យទិន្នផលត្រីមានការកើនឡើងគួរឲ្យកត់សម្គាល់នេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជា បាទតាមសារព័ត៌មានជំនាញភូមិសាស្ត្រឈានមុខគេលើពិភពលោកNational Geographic កាលពីពេលថ្មីៗកន្លងមកនេះបានចេញផ្សាយបញ្ជីឈ្មោះឆ្នេរចំនួន21ដែលស្រស់ស្អាតជាងគេនៅលើពិភពលោកឆ្នេរ Lazy Beach ឬប្រែថាឆ្នេរខ្ជិលដែលស្ថិតនៅក្នុងកោះរងសំឡឹមក៏ស្ថិតនៅក្នុងចំណោមឆ្នេរដ៏ស្អាតទាំង21នៅលើពិភពលោកផងដែរសូមជម្រាបជូនផងដែរថាកម្ពុជាត្រូវបានចាត់ទុកថាជាគោលដៅទេសចរណ៍ល្អផ្ដាច់គេនៅលើពិភពលោកប្រចាំឆ្នាំ 2016ដែលត្រូវបានប្រគល់ដោយក្រុមប្រឹក្សាសហភាពអឺរ៉ុបសម្រាប់វិស័យទេសចរណ៍និងពាណិជ្ជកម្ម ពរដ្ឋខ្មែរខ្សែស្រឡាយចិនបានសម្រុកដើរលេងកំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំចិនវៀតណាមនៅក្នុងរយៈពេល3ខែមកនេះអ្នកខ្លះចេញដើរទៅកំសាន្តនៅឯបរទេសចំណែកឯនៅក្នុងស្រុកវិញមកគ្រាន់តែនិយាយនៅឯខេត្តព្រះសីហនុគឺ1ខែ1ថ្ងៃមានអ្នកទេសចរចំនួនប្រមាណ40,000នាក់ដែលឡែកនៅឯខេត្តសៀមរាបនៅក្នុងតំបន់អង្គរគឺមានភ្ញៀវទេសចរពិសេសភ្ញៀវជនជាតិចិនមានចំនួន10,200នាក់ហេតុដំរីកា ក្នុងរយៈពេលពីថ្ងៃដំបូងនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមគឺមានភ្ញៀវទេសចរដើរកំសាន្តនៅខេត្តចំនួន2សំខាន់គឺនៅតំបន់ជាប់មាត់សមុទ្រប្រធានមន្ទីរទេសចរខេត្តព្រះសីហនុលោកតាំងសុចិត្តក្រឹស្នាបានបកស្រុបប្រាប់បច្ចុប្បន្នRFIថាមានភ្ញៀវទេសចរចម្រុះជាតិសាសន៍ជាពិសេសភ្ញៀវទេសចរនៅក្នុងស្រុកខ្មែរខ្សែស្រឡាយចិនគឺមានចំនួនប្រមាណ40,000នាក់នៅក្នុង1ខែ1ខែចំនួននេះគឺបានកើនឡើងតិចតួចដែរបើ
ជាការកត់សម្គាល់ភ្ញៀវទេសចរបរទេសនោះគឺភាគច្រើនគឺជាជនជាតិចិនតែម្ដងដោយឡែកពលរដ្ឋខ្មែរដែលចេញទៅដើរលេងនៅបរទេសវិញគឺមិនទាន់បានបង្ហាញទិន្នន័យពីក្រសួងទេសចរនៅឡើយទេក៏ប៉ុន្តែជាការកត់សម្គាល់សម្រាប់អ្នកមានធនធានខ្លះគឺបានឆ្លៀតឱកាសនេះដើម្បីដើរទៅលេងកំសាន្តនៅអាក្រៅប្រទេសក៏មានមិនតិចដែរសូមជម្រាបជូនដែរថានៅក្នុងឱកាសបុណ្យចូលឆ្នាំចិនវៀតណាមនេះដោយសារតែមានកំណើននៃការធ្វើចរាចរណ៍របស
คณะปะนโยบายพิจารณ์กำปองแต่สำรอกเรียบจำปากกระจุนเมฆคุมระบอกคลุ้นสเตอร์แต่รุ่ยรอแต่งสร้องดับใบเตรียมโชว์ชมุนในโครงการบอชนาคุมสังกัดในโครงข่ายมีทุนาคมุกนี่คณะปะการอำนาจเว้นอ่างท้าคลุ้นเหมือนตอนบานโบกสรบตัวเล็กเป็นประกอบปีการเรียบจำปากกระจุนเมฆคุมในหลายเต้ระหดหมกดาวเป็นนี่คณะปะประสมโตคณะดาวคณะ ปะสองกุจิตบ้านอ่อยดังท้าคลวดบ้านริบจำไปกับชนชดมุจิมิคุ้มบ้านประมาณชีกายสปรัมพิรอยหายซึ่งพิระรีกา
ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី 25ខែមករាថាគណៈបកប្រជាជនមិនទាន់បានបូកសរុបតួលេខនៃការរៀបចំបេក្ខជនឈរឈ្មោះជាមេឃុំនៅឡើយទេរហូតមកដល់ពេលនេះលោកបញ្ជាក់ថានៅខែកុម្ភៈខាងមុខនេះគណៈបកនឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំពោះការជ្រើសរើសបេក្ខជនមេឃុំគឺគ
ลูกคำวิสนาประเทศคณะปะสมป้อนนำใบประชีตปไตยเว้นบ้านไอดังท่าระหนมดอเปนี่คณะปะบานเดียบจอมไปกระจุนโชชมูจิเมคุมบานเลือกปีมวยเพียบใบหายลูกคำวิสนาบัญเจียท้าคณะปะนี้มันเว้นกลมรงท่าหนึ่งตรายเรียบจอมไปกระจุนจิเมคุมปนมาโนเตลูกบันทานท้ากาเจริญไปกระจุนโชชมูจิเมคุมเกือสายเรือเนี่ยดาวโยปีคณะปะนี้หายเตาประโมลรื้อรกเนี่ยโชชมูหนึ่งฝึกกาบอชนาเจริญในตามคุมสังกัดริมคลุนจำนายคณะปะกรอนตาจีเนี่ยเรียบจอมไอกระซ้าเอาปุกวัดนำใบดักตะ
ដែលមិនមែនជាសមាជិកពេញសិទ្ធិរបស់គណៈបកក៏អាចឈរឈ្មោះបានដែរតែគាត់ត្រូវចូលជាសមាជិកនាពេលក្រោយក៏បានចំណែកគណៈបកយុវជនកម្ពុជាដែលមានលោកពេជ្រស្រស់ជាប្រធានបានឲ្យដឹងថារហូតមកដល់ពេលនេះគណៈបករៀបចំបេក្ខជនមានគុំរបស់ខ្លួនបានប្រមាណ85គុំភាគច្រើនគឺមាននៅក្នុងខេត្តត្បូងឃ្មុំលោកបញ្ជាក់ថាជាក់ស្ដែងគណៈបកនេះមានគម្រោងរៀបចំបេក្ខជនមានគុំតែក្នុងខេត្តត្បូងឃ្មុំមួយប៉ុណ្ណោះប៉ុន្តែក្រោយ
ស្វាយទាំងនេះត្រូវបាននាំមកពីខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារនេះបើតាមការបញ្ជាក់របស់លោកមុងរុទ្ធីលោកមុងរុទ្ធីក៏បានអំពាវនាវទៅដល់ប្រជាពលរដ្ឋកុំឲ្យជឿតាមពាក្យឃោសនាដែលថាផ្លែស្វាយរបស់ខ្មែរមានមេរោគឬក៏ដង្កូវឲ្យសោះព្រោះថាអ្នកនិយមពិសាផ្លែស្វាយជាពិសេសជនជាតិខ្មែរដែលរស់នៅសហគមន៍អឺរ៉ុបនាំគ្នារងចាំទទួលជួយទិញផ្លែស្វាយរបស់ខ្មែរយើងជានិច្ច ព័ត៌មានអន្តរជាតិនៅប្រទេសយេម៉ែនយ៉ាងហោចណាស់មានមនុស្សស្លាប់យ៉ាងហោចហាសប្រាំពីរនាក់នៅក្នុងប្រតិបត្តិការវាយប្រហារដែលឧបករណ៍ដ្រូនរបស់ទាហានអាមេរិកនៅឯភាគកណ្ដាលប្រទេសយេម៉ែននៅក្នុងចំណោមអ្នកស្លាប់មាន 61នាក់ត្រូវគេជឿថាគឺជាក្រុមអ៊ីស្លាមអាល់កៃដានៅយេម៉ែននិង 16នាក់ជាជនស៊ីវិលនេះគឺជាបេសកកម្មវាយកំទេចក្រុមភេរវកម្មអ៊ីស្លាមលើកទី1ហើយក្រោមការដឹកនាំនៃរដ្ឋាភិបាលថ្មីរបស់លោក
ដើម្បីកុំឲ្យអតីតកាលថ្ងៃ11កញ្ញា2001កើតឡើងម្ដងទៀតសម្រាប់សហរដ្ឋអាមេរិកមកពិសីជូនព័ត៌មានពិស្ដា កងទ័ពអាមេរិកបានប្រើប្រាស់ឧបករណ៍ដ្រូនបំពាក់ដោយកាណូនកំភ្លើងរួមជាមួយនឹងអូថង់ភេកជ្ជៈបានធ្វើការវាយប្រហារទៅលើសាលារៀនវិហារម៉ូស្គេនៅតំបន់យ៉ាក់ឡាខេត្តបៃដាភាគកណ្ដាលយេម៉ែនដែលទីតាំងទាំងនោះត្រូវបានក្រុមស៊ើបការណ៍សម្ងាត់អាមេរិកជឿថាជាកន្លែងអ្នកខ្លួនរបស់ពួកអាល់កៃដាបើតាមប្រភពពីមូលដ្ឋានផ្ទាល់បានអះអាងទៀតថាមានកងកម្លាំងដូរថ្មើរជើងរបស់អាមេរិកក៏បានធ្វើប្រតិបត្តិការផ
ដែលអាចហោះចម្ងាយឆ្ងាយទៅដល់យេមែនបីអ្នកទៀតផងដែរសូមបញ្ជាក់ថានៅតំបន់ដាមបូពីមានតែកងទ័ពអាមេរិកទេដែលមានឧបករណ៍ដ្រូនបំពាក់ដោយកាណុងកំភ្លើងដែលអាចហោះចម្ងាយឆ្ងាយទៅដល់យេមែនបានយ៉ាងណាមិញក្រុមអាល់កៃដាប្រចាំឧបទ្វីបអារ៉ាប់ដែលមានមូលដ្ឋានធំនៅយេមែនគឺត្រូវបានកងទ័ពអាមេរិកចាត់ទុកថាជាក្រុមភេរវកម្មអ៊ីស្លាមដ៏សាហាវនិងគ្រោះថ្នាក់បំផុតថ្លែងនៅក្នុងឱកាសចុះហត្ថលេខ
ដោយលោកប្រធាននាយកទីមកភ័យប្រាំពីរមករាបាននឹងកំពុងតាបង្កឲ្យមានរឿងអាស្រូវនិងប្រតិកម្មយ៉ាងប្រុងព្រាតពេញទូទាំងពិភពលោកតាក់ទងទៅនឹងជនអន្តោប្រវេសន៍លោកត្រាំបានសម្រេចផ្អាកមិនទទួលជនអន្តោប្រវេសន៍មកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន 7 ប្រទេសគឺស៊ីរីអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនរយៈពេល 3 ខែតាក់ទងទៅនឹងជនភៀសខ្លួនលោកត្រាំបានបិទទ្វារមិនទទួលជនភៀសខ្
ជុំវិញប្រធានបទនេះបន្តិចទីនេះយើងនឹងមានបទអន្តរាគមន៍ពីគុយគុនធីរា ថ្ងៃសៅរ៍ទី28មករាម្សិលមិញនេះលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានទ្រសាប់និយាយឆ្លើយឆ្លងជាលើកដំបូងបង្អស់ជាមួយនឹងមេដឹកនាំពិភពលោកធំធំមានលោកប្រធានាធិបតីរុស្ស៊ីលោកស្រីអធិការបតីអាល្លឺម៉ង់លោកនាយរដ្ឋមន្ត្រីជប៉ុននិងលោកប្រធានាធិបតីបារាំងការសន្ទនាតាមទ្រសាប់នេះគឺជាឱកាសដែលលោកប្រធានាធិបតីថ្មីអាមេរិកត្រូវបង្ហាញគោលជំហរស្ដីអំពីនយោបាយកិច្ចការបរទេសព្រមទាំងសហប្រតិបត្តិការជាមួយន
ដែលបានធ្វើការសន្ទនាតាមទូរស័ព្ទរបស់លោកដូណាល់ត្រាំជាមួយមេដឹកនាំប្រទេសទាំង4បារាំងជប៉ុនអាល្លឺម៉ង់និងរុស្ស៊ី គឺលោកដូណាល់ត្រាំហាក់ប្រកាន់ជំហរកណ្ដាលមិនក្អេងក្អាងត្រគោះបោះបោកដោយសពមួយដងជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនលោកដូណាល់ត្រាំបាននិយាយថាសារដ្ឋអាមេរិកនឹងបន្តបំពេញតួនាទីធានាសន្តិសុខជូនជប៉ុនយ៉ាងម៉ត់ចត់ ក្នុងន័យនេះយើងអាចយល់បានថាលោកដូណាល់ត្រាំចង់សម្ដៅដល់ការគម្រាមកំហែងរបស់ចិនដោយប្រកាសណាមួយមកលើជប៉ុនហើយថាអាមេរិកនៅខាងជប៉ុនជានិច្ចលោកស៊ិនហ្សូអាបេនឹងអញ្ជើញមកជួបលោកដូណាល់ត្រាំនៅថ្ងៃទី10កុម្ភៈខាងមុខគូរំលឹកដែរថាលោកដូណាល់ត្រាំមិនបានទូរស័ព្ទទៅនិយាយជាមួយលោកស៊ីជីនពីងប្រធានាធិបតីចិនទេជាមួយនឹងលោកស្រីអង់ហ្គេឡាមែកែលលោកដូណាល់ត្រាំបានទុកមាត់ទុកកមិនរិះគន់លោកស្រីដោយការពីប្រហែល
ក្រៅពីនេះលោកត្រាំនិងលោកពូទីនបានសន្យាថានឹងចាប់ដៃគ្នាធ្វើសហប្រតិបត្តិការដោយស្មារតីភាពគ្នាក្នុងនៃកសាងនិងបានផលប្រយោជន៍ឈ្នះឈ្នះទាំងអស់គ្នាជាចុងក្រោយមានតែលោកប្រធានាធិបតីបារាំងម្នាក់ទេដែលហ៊ានបញ្ចេញយោបល់រិះគន់នឹងក្រៅរំលឹកលោកដូណាល់ត្រាំលោកហ្វង់សួហូឡង់បានលើកឡើងពីគ្រោះថ្នាក់នៃនយោបាយបិទទ្វារសំងំយកសក់តែម្នាក់ឯងរបស់លោកដូណាល់ត្រាំសម្រាប់លោកហូឡង់នយោបាយបែបនេះគឺរឹតតែធ
ទូរស័ព្ទទៅនិយាយជាមួយប្រជាសាមញ្ញនៃប្រទេសអារ៉ាប៊ីសាអូឌីតបន្ទាប់មកទៀតជាមួយព្រះអង្គម្ចាស់មហាម៉េតប៊ិនហ្សៃតនៃប្រទេសអេមីរ៉ាត់អារ៉ាប់រួមហើយនឹងជាចុងក្រោយគឺលោកត្រាំនឹងទូរស័ព្ទទៅនិយាយជាមួយលោកប្រធានាធិបតីស្ដីទីរបស់កូរ៉េខាងត្បូង យមជាព័ត៌មានអន្តរជាតិនៅប្រទេសម៉ាឡេស៊ីទេសចរជនជាតិចិនមកភ័យប្រាំនាក់ដែលបានបាត់ខ្លួនបន្ទាប់ពីការលិចទូកត្រូវបានរកឃើញនៅរស់សូមរំលឹកជូនថាទូកដែលមានដឹកមនុស្សចំនួន31នាក់ក្នុងនោះ28នាក់ជាទេសចរជនជាតិចិនបានបាត់ស្រមោលនៅលើដែនទឹកនៃកោះបកណូកាលពីល្ងាចថ្ងៃសៅរ៍បន្ទាប់ពីអាកាសធាតុមិនល្អសូមបញ្ជាក់ថាទូកដឹកអ្នកដំណើរមួយនេះមានដំណើរផ្លូវ60គីឡូម៉ែត្រឆ្ពោះទៅកាន់កោះកូតាគីណាប
ដែលជានាយកប្រតិបត្តិគ្រឹះស្ថានអង្គរជាស្ថាប័នទទួលបន្ទុកចាត់ចែងការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានតំបន់អង្គរដោយដែលលោកអ្នកបានជាសហភាពថាចាប់តាំងពីថ្ងៃទី1ដើមខែកុម្ភៈខាងមុខនេះតម្លៃចូលទស្សនារមណីយដ្ឋានក្នុងតំបន់អង្គរគឺនឹងត្រូវឡើងថ្លៃស្ទើរតែគុណនឹង2ចំនួននេះគឺត្រូវលោកលីសាយអះអាងថាមិនថ្លៃពេកទេនាយកប្រតិបត្តិអង្គសំដៅនាយកប្រតិបត្តិគ្រឹះស្ថានអង្គរបានប្រាប់វិសុបារាំងបន្ថែមថា
ប្រមាណថ្ងៃខាងមុខទៀតនេះតម្លៃចូលទេសនាតំបន់អង្គរនឹងគឺនឹងត្រូវឡើងថ្លៃសម្រាប់ការចូលទេសនាមួយថ្ងៃតម្លៃសំបុត្រមួយនឹងឡើងពី20ទៅ30ដុល្លារហើយសម្រាប់សំបុត្រចូលទេសនារយៈពេល3ថ្ងៃដែលពីមុននឹងមានត្រឹមតែ40ដុល្លារនឹងត្រូវឡើងទៅដល់60ដុល្លារចំណែកសំបុត្រទេសនាសម្រាប់រយៈពេល20សប្តាហ៍គឺត្រូវឡើងពី60ទៅ70ដុល្លារជាបឋមចង់សុំការបញ្ជាក់ពីលោកតាមូលហេតុអ្វីបានជាតម្លៃយ៉ាងដូចនេះ ហើយតើតាហេតុអ្វីបានជាត្រូវឡើងចំពេលហ្នឹងបាទពីមួយខ្ញុំជឿថាសម្បត្តិយើងយើងដាក់អនុវត្តតាំងពីឆ្នាំ1960ដំណៃ20ដុល្លារហ្នឹងណាដែលយើងដាក់ហ្នឹងពេលហ្នឹងគឺថារដ្ឋបានកំណត់តម្លៃហ្នឹងអញ្ចឹងមកគិតទៅពី1960ហើយតម្លៃថេរនៃកដុល្លារ20ដុល្លារពីឆ្នាំ1960ដំណៃ90ហ្នឹងមករហូតមកដល់ឥឡូវគឺតម្លៃថេរវាវាស្មើនឹង30ដុល្លារហើយបាទយើងគិត inflation ก็ใช้ไอ้ตอนนั้นปัจจัยนั้นยึดอัดกึศกำไรอินเฟลชันนั่นสารรับไปที่คือกำไรเทนในการติ้งเรียนว่าลู่ในกำไรลอยนั่นใช่ไหมมันหนึ่งสถานเฟื่องล้างไฟนั่นรอตาที่เป็นนักพิจารณาล้างมัดจอดนั่นมันแมนเฟื่องเคลียมเคลียมนี่ยึดบางสักชาอยากเตะยูมาให้มันหนึ่งการยึดล้างไฟหนึ่งหายจนถ้ายึดบางเฟื่องการนายน้อมต่อไงปฏิบัติก่อการเปลี่ยนจอนั่งท้ารอดหนึ่งเฟื่องการล้างไฟ เป็นทางเคลียมนั่งเอาจากเคลียมไอ้คือยังเวลาชงน้ำการติดดาวชงน้ำปีปอนด์เอาผมมวยมาหนังหายจนได้เบิร์นยืนเป็นนักเช่าช่างซาเอาหายใจบ้านรอดท่าในบ้านสมบัติในการหนุ่มวัวนั่นคือกลับอีกหนุ่มวัวแข่งจากกระดาช่วงปีปอนด์เอาผมมวยนั่งแข่งหนึ่งการสมัยหลังไฟก่อนแต่ตุ๊กเปลเอาจองไทยกระดาษนั่นตุ๊กเปลเอาปฏิบัติกรนั่นตัวโอเปอเรชั่นนี่ตะกอนนั่นผมมวยแข่งแต่ใบสุขการหลังไฟสมบัตินั่งจังบ้านจึงอ่ะคืออันดับวัดเป็นไงมวยแข่งตรงเพื่อชง
ហើយនឹងចំនេះក៏រងវត្តក៏នឹងពង្រឹងគុណភាពនៃការផ្តល់សេវានឹងដែរបាទលោកខ្ញុំសង្កត់បន្តិចសិនរឿងនេះខ្ញុំនឹងចោទសួរនៅពេលក្រោយក៏ប៉ុន្តែតើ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 
ก็ตึงเบื้องให้ตึงเบื้องรุมดีทางให้ตึงเบื้องระยะพอดิ่งแต่ก็หลอกตัววิ่งเนี่ยไอ้สตรังที่เราก็ทางตะไลนึงอ่ะปัญหาที่ตะไลนึงปัญหาบางคนตึงซัวเพียงแต่มาติงสมบัติเลี้ยมประมาณเจ้ามือมันเคยแบบบอกนั่งกีทาทลายใหญ่ปัญหาเราเตรียมมือให้ยิ่งซัววิ่งการล้างทลายนึงที่ซ้อมตัวขอตึงรุมดีทางนั่งที่อ่ะอันนี้ใส่เจ้าผัว ปาเดมานกะไรอย่างเงี้ยเป็นเรื่องเตยเทศนานั่งใช้ใช้ย้อนนุ่งพิจารณาโยนไหลนี่นะครับออกยืนทำลายไหลเตยคือยืนชวนนิดคือรอการสั่งคลายของศักดิ์สิทธิ์มุ่นไปยืนชวนจะเลือกเสียเป็นจอดฉันบางการนายยืนสู้เตยก่อนมาเต็งเคลียมก็เป็นจำลายมวยไปสู้จะรอเตยก่อนเทศนาหายยืนมึงเป็นจำลายมวยเซนเตียนโลกประชาชนจึงเปรียบเทียบจมวยรุมในยุทธานดอกเตยได้ที่สมบัติปฏิกรพรมีภพโลกโดยขณีนั้นตาดำลายนั่งเรียกข้อขณีหรือก็โดยขณีอย่างนั้นได้ ประธานบัตรตามขยมดังนั่งเมียนเป็นเอกพรพิภพลูกคลาสนั่งสมบัติโจเทศนาคือวิอาทลายเชียงในชรานาได้เมื่อตอนบ่ายบ้ายึดกัดมือยึดสัญญายึดคำกัดบุญโจมสมบัติกุศลขายสามสัมเปอร์ดอลลาร์ยึดอ่อนดุในตามสมไหลในตามประสาทในมวยในมวยดูเกตียึดโกทางหรือสามสัมเปอร์ดอลลาร์แต่ยึดหลุดนั่นคือบุญทั้งไงยึดอาจจะงานกับบ้านนั่นลงพบใจใจหมดสารหมดร้อยเชียงหรอกยึดอ่อนเงินไปใช้การประสาทก่อโตก่อทอมไอเต้ยังยึดหาหน่วยงานก่อโจ ตั้งที่จะพิจารณาและพิจารณาไอคอนเมืองไทยนั่งเหมือนมาหลายหน้าบ้านแต่ไอคอนเมืองจะพิจารณาโจมบ้านฉันป่าสันยืนก่อมไปนุ๊กนุ๊กต่ำไหลนั่งตีตังนั่งคือวิ่งออกไหลจีนเพียบเพียบเลยนั่งกรมีทางของวัดตาซาดอเตียเต้คือต่ำไหลที่ไหลเชียงยืนออกจังที่ชูบักเกตเต้ก็เอาเงินปากฟ้องอย่างนี้นั่งจังฉันท้ายืนออกจังเดินมือจังเต้การหลังไหลนี่คือการหลังไหลบักน้องนะเหมือนเจ้าตาต่ำไหลนั่งเต้ชายตอบแต่นังกาได้ต่ำหลังแต่ไหลสมบัตินั่งตายคริสตานองโก้นั่งสถา
ในรูมันยธานองค์นั้นอย่างนาคลักก็ทางบ้านบางจากนายนอมชิคูกาคือทางมุ่งสถาบันคือทางโก้ก็สินะปฏิบัติก็ในการลุกสมไหลไปผมโมยมโนเลยการอภิวัตการที่จอมหัดใช้ราชนาสมพรใส่ดอกนั้นคือเรื่องเนี้ยทอดสตางค์ให้ก่อนมีมาสเตอร์แพลนบอกปอดออกมีคาเฟ่จังก่อนเป็นริจจัมบรรทายยืนเงินทางซื้อหมดไงบ้านของให้ก่อนมีไทยคาบอกก่อนอภิเษกก็ประมาณนั้นเนี้ยยืนโยงได้ต่อเถิดคาซื้อต่อคาบดใจยืนใจยืนซื้อไม่เอาเดือดสารเลยตามต่างตามว่าไอซีซียูนิสโกลพี่น้องจังซื้อคืน คือวังกิแข็งกิไอ้นึกคือจะอาจจะเราจะเอาอย่างมนเอาคนพิษอาจจะจนละไอ้เนี่ยนะเนี่ยน้องอ่ะนึกคือเราทายบาลเรียนแผนการในกู้อยู่ปลายหนึ่งตอนสมเจ้าท้าจมน้องแข็งอ้อนึกคือโจจะเอาแผนการแผนการที่ทายเป็นแผนการต้องบางไปใช้จะเอาการจับนึงมีกลุ่มนึงอัดตอกเกี่ยวจ้าหนึ่งสุดท้ายกลุ่มไว้คลาสอันนั้นเราทายบาลบางกันกู้ห้าอยู่ต่อหนึ่งเออในโครงการอัดวัดที่ เยอะๆร่วมยี่สิบคล้ายคือถ้าส่งเรื่องเสวนาออกเป็นคนที่ต่อชิมบนออกเป็นภาษาชิมบนอย่างคือการล้างไฟคือจะชอบจะมุดตาส่งเรื่องเสวนาต้องหายแต่ลูกอาชูจุ่มรีบลมอัดติดมาได้ไปการปรุงเรื่องคนอพยพเสวนาต้องปรุงเรื่องแต่เลือกในอย่างไม่คาดบันปีมุ้ยปรุงเรื่องแต่เลือกให้คาดบันอย่างสมบูรณ์คือเพลินใช้ใช้มาเอาแสงอ่อนนึงเอาเยลอเอาเป็นสกัดเยลอกับเป็นเนื้อการนึงให้กลายปลาสัญญาสัญญาทำไปเอาสกอร์หรือเอาเงินไทยตีเอาเงินไปขนมนึงเ
ដែលមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធហើយស្អល់សេវាទៅអស់នឹងដោយឡែកតើតឹងទៅនឹងការឡើងថ្លៃនឹងមានក្រុមហ៊ុនទេសចរនិងអ្នកវិភាគសេដ្ឋកិច្ចមួយចំនួននឹងមើលឃើញថាវាអាចនឹងប៉ះពាល់ទៅដល់ភ្ញៀវទេសចរដែលចូលទៅទស្សនាឬក៏អាចនឹងគេបង្វែរការចាប់អារម្មណ៍នឹងទៅប្រទេសជិតខាងវិញតើមូលហេតុនេះតើវាពិតដែរឬទេលោកបាទ ខ្ញុំពិនិត្យទៅជួលលេខរហូតដល់ថ្ងៃនេះអត់ទាន់បានឃើញសញ្ញាឡើយទេអញ្ចឹងដល់ពេលឲ្យខ្ញុំថាតែគេផងតែបើមើលតាមការបុកគីងដែលនៅតាមសន្តិការគីនេះគេបុកគីងយ៉ាប់ខែទី3ខែមុនហ្នឹងពីខែខាងនេះគឺអត់មានឃើញសញ្ញាអីដែលវាប៉ះពាល់នោះទេទន្ទឹមនឹងនេះអ្នកវិភាគសេដ្ឋកិច្ចនិងក្រុមហ៊ុនភ្នាក់ងារទេសចរខ្លះហ្នឹងយល់ឃើញថាការតម្លើងថ្លៃសំបុត្រហ្នឹងគឺវាកំហុកពេកមានន័យថាវាស្ទើរតែនឹ
lại lùi lê nhá chỉ lê nhá khi mình chờ chẳng còn tay mà cứ chuyện tầm lại tất bỏ về như dọn lại chờ đi tầm lại nó thay đồ la cho nó con của người cái của mối mà đó cho nó thay đồ la cho nó đi mà đó lấy cái cực mà thay đồ la nó tầm lại tất bỏ về đến vì lại đó sao sẽ bị đồ la hay sẽ dựng dạ bây mà thấy cho nó chuyên hay là dừng rồi đã bàn lại nên chẳng tới dừng lại hai chuyện bay đồ la thế mà cứ chuyện tầm lại lê và dừng cứ chụp lại tất thì là dừng lại đi mà tay còn được sai quạt nước khi lê chứ cứ ra quạt cũng sai chúng ta gọi dừng lại nữa thôi lúc đã tôi thường ca thay lại tầm lại được thế nào cô tiết ta miền ca về phía sài hà rồi nói tha cho nam cầu khả mục nước ai nhận tới làng và to tiết bạn tòa
ມັນຫຼານຄຽມຄຽມລະຍະເພດຈອບຈອບນີ້ເດເຈັ່ງຍັງອະນຸວັດເພື່ອປີບາຍຊ្នាំ4ຊ្នាំຊັ້ນຕາສານະພິດຢ່າງໝິດມັນຖືກການໃຫ້ກໍຕາທີ່ຕາບັນດາໃນການເລືອກທີ່ອັນນັ້ນຄືວ່າຕອນຫາທີ່ການມີສໍາໄລເປັນຫຼາຍເດເຕທາງທີ່ອັນນັ້ນລູກລີຊາຊິສຸນູຈົ່ງກ້າຍແຕກຕອນຕຶນນັງການກາຍເສວາລູກສໍາບັດນັ້ນຕາຄຣິດຖາດັງກໍຫຼືກໍສະຖາບັນແປປ້ອນບານກຶດພິຈາລະນາປີການລູກສໍາບັດອອນ
ยืมจะร่วมที่ทางยืมเรียนการจัดกู้เอาไว้ปลาประกอบออนไลน์ยังคนไทยยืมคงได้ไปจับเวลาเจ๊ยังอ่อนตอนนั้นหมดเวลาเดทไทยเจี๋ยจงจงจงชนะนี่เฮาเจ๊บาดมาเตยบ้าสงครามไทยที่อาจจงชนะนั่นหายเฮาจังมีในทางชนะปีปอนด์ดับประมาณไปข้างมุกพิเศษจอบอร์ตี้อาจยังติงตามออนไลน์บ้านตามอินเทอร์เน็ตบ้าน กัมพูชีนี้สหกาอุปถัมภ์โดยออสกินาลกินาลชื่อเพลียมบัตเพลตกินาลอัลกูเดมองบำบัดอาการเวิลมกทิ้งท้องจองกระอวดปวดหลานจีพีเซสสำหรับสตรีกร้อยเปลี่ยนช่องตุ่นลีภาคกาแฟจีโพชินีทานบอมราอาหารขมิ้นจิตบีเจงดับบงเกบังอ้อในกัมพูชีหนึ่งจิตติกันไล่บังการมัตเพียบสหกรณเพียบได้กู้ปีในจักรรมระบาดลูกเนี่ยปีรามิดจิตติฟเนี่ยเงียบเบาแปรน้อมโมกีสิ้นวิญญูจะกรมหุ่นแต่มือกดดาลบังหายปีเพียบคอกเนี้ยระวิงกาแฟกีมีนึ่งกาแฟทอมจีด สกาวเจลัยไอคติในกัมพูชาซียูเอสศึกษาดังใบคุณภาพศึกษาดังใบสมรรถภาพวิจิตรแวะศึกษานิซียูเอสประกาศอันตรายประจำไทยในขณะนี้ประกาศอันตรายชิดในขณะนี้ยังในยังอัมพีพีจุ่มลงจุ่มราจุ่มเวงกระตุ้นประชังแต่ในอันตาประไว้หนึ่งจุนพิทลุ้นได้ลูกโดนัทจัมเติบแต่บานชาติลิกาหายยังมีบอกอันตรากุ้มปีกุยกุนเทราจุ่มเรียสู่กุนเทราสุดสัปดาห์มอนิกา กุนเทราในเป็นนี้ปฏิกรรมประช่างแต่หนึ่งกระดับบอลลูกโดนัทจัมกำปองแต่การเมียนอย่างพอพ่อหายตายสถานการณ์ได้ฉุกเฉินบอลหนึ่งสเปซเปอร์คลังชิงเก้กุนเทระนกุนเนอร์ประเลียนยนต์ฮอจอนเกเนดีขนงกรงยูยอกในยุบไงไซมอนิก้ารูปเพียบได้บานกัดหลังในประเลียนยนต์ฮอจอนเกเนดีขนงกรงยูยอกในยุบไงไซมาสันมันคือเกียร์ขบวนปฏิกรรมโจรมโดยปฏิกรจิตปีปอนเนตตามการอัมเปียวเนียวระบบสมาคุ้มกาปีจนอันตาประเวสหนึ่งกาปีจนเพียบขลุ่นกลางปีวัตเมียนปุ่อปฏิกรก
ដែលត្រូវបានគេខាត់ខ្លួននៅប្រលានយន្តហោះចនកេណេឌីក្រុងញូវយ៉កសព្វសឹងជាជនជាតិដែលស្ថិតក្នុងបញ្ជីប្រទេសហាមឃាត់ដោយក្រឹត្យរបស់លោកប្រធានាធិបតីដូណាល់ត្រាំគឺស៊ីរីអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនក្រៅពីប្រលានយន្តហោះចនកេណេឌីក្រុងញូវយ៉កមូនីកាក្បួនប៉ារិកម្មដូចគ្នានេះក៏ត្រូវបានរៀបចំធ្វើនៅប្រលានយន្តហោះអន្តរជាតិផ្សេងទៀតក្នុងទឹកដីអាមេរិកដែរសមាគម
ការទៀមទារបស់ជនជាតិអ៊ីរ៉ាក់ចំនួន2នាក់ដែលមានអតិថិការត្រឹមត្រូវនៅទីបំផុតចៅក្រមក៏បានសម្រេចឲ្យភ្ជាប់បណ្ដោះអាសន្នឬការអនុវត្តក្រឹត្យប្រធានាធិបតីដោយរារាំងមិនឲ្យមានការចាប់បញ្ជូនជនខាត់ខ្លួននឹងបានអនុញ្ញាតឲ្យមានការដោះលែងជនជាតិអ៊ីរ៉ាក់ទាំងពីរនាក់ឲ្យចូលក្នុងទឹកដីអាមេរិកគេអនុញ្ញាតបានថាមូនីកា ការតទល់តាមផ្លូវតុលាការឬក្រឹត្យរបស់លោកដូណាល់ត្រាំបានចាប់ផ្ដើមហើយយ៉ាងមូនីកាក្រៅពីការតទល់តាមផ្លូវតុលាការនៅអាមេរិកក្រឹត្យរបស់លោកដូណាល់ត្រាំប្រឆាំងទៅនឹងអន្តរប្រវេសន៍និងជនភៀសខ្លួនក៏កំពុងតែទទួលរងការប្រឆាំងនិងក្តីបារម្ភពីថ្នាក់ដឹកនាំបរទេសភាគច្រើននៅក្នុងលោកដែរគុនធីរាអ្វីដែលគួរបញ្ជាក់ជូនជាដំបូងមូនីកាក្រៅពីប្រតិកម្មប្រឆាំងនិងព្រួយបារម្ភ ក៏មានប្រតិកម្មសាទរនិងគាំទ្រដែរសាទរជាពិសេសពីលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតាន់យ៉ាហ៊ូដែលថ្លែងលើកជើងលោកត្រាំទាំងពីរថាវិធានការរបស់លោកត្រាំគឺត្រឹមត្រូវ100%លោកនេតាន់យ៉ាហ៊ូបានផ្ដោតសំខាន់លើគម្រោងសាងសង់ជញ្ជាំងនៅលោកត្រាំចង់សង់នៅតាមបណ្ដោយព្រំដែនជាមួយប្រទេសមិចស៊ិកលោកនេតាន់យ៉ាហ៊ូបានបញ្ជាក់ថាលោកក៏បានសាងសង់ជញ្ជាំង តាមព្រំដែនបៃកាំងត្បូងអ៊ីស្រាអែលដែរនឹងថាវិធានការនេះពិតជាបានរារាំងជន់អន្តោប្រវេសន៍ខុសច្បាប់មែនតែបើនិយាយពីអ្នកប្រឆាំងលើចំណាត់ការរបស់លោកដូណាល់ត្រាំវិញមូនីកាពិសេសតាក់ទងនឹងក្រិតប្រឆាំងអន្តោប្រវេសន៍នឹងជនភៀសខ្លួនមានច្រើនដោយចាប់ផ្ដើមពីលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសទេរីសាមេលោកស្រីទេរីសាមេយល់ឃើញថានយោបាយអន្តោប្រវេសន៍របស់អាមេរិក ជារឿងផ្ទៃក្នុងរបស់អាមេរិកមែនតែលោកស្រីមិនឯកភាពនឹងវិធានការរបស់លោកត្រាំរបៀបនេះទេសម្រាប់ភាគីបារាំងលោកប្រធានាធិបតីហ្វ្រង់ស័រហ៊ុនឡុងបានប្រមានលោកត្រាំតាមទូរស័ព្ទពីផលវិបាកសេដ្ឋកិច្ចនិងនយោបាយដែលអាចកើតមានពីវិធានការអាត្មានិយមរបស់លោកត្រាំលោកហ្វ្រង់ឡុងបានយល់ឃើញថាប្រឈមនឹងពិភពលោកមិនជាច្បាស់នឹងអសិទ្ធិភាពវិធានការអាត្មានិយមជាដំណោះស្រាយគ្មានច្រកចេញនិងរំលឹកប្រាប់លោកត្រាំ អាចថ្មីថាការទទួលយកជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមជាកាតព្វកិច្ចមួយនៅកាណាដាដែលគេស្គាល់ជាប្រទេសទទួលជនភៀសខ្លួនដោយដៃទាំងពីរលោកនាយករដ្ឋមន្ត្រីត្រូដូ มันបានធ្វើអត្ថាធិប្បាយលើក្រិតប្រឆាំងអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់លោកត្រាំទេតែលោកត្រូដូបានសរសេរនៅក្នុងបណ្ដាញសង្គម Twitter របស់លោកថាកាណាដាបើកទ្វារទទួលគ្រប់ពេលចំពោះអ្នកដែលបានរត់គេចពីសង្គ្រាមនិងពីការធ្វើទុកបុកម្នេញដោយគ្មានការរើសអើងនិងគ្មានការប្រកាន់និន្នាការសាសនាអ្វីទាំងអស់តាមលោកត្រូដូភាពចម្រុះជាតិសាសន៍និងសាសនា គឺជាកម្លាំងរបស់កាណាដាមូនីកាចុះអ្វីទៅជាចំណាប់អារម្មណ៍របស់លោកដូណាល់ត្រាំចំពោះប្រតិកម្មប្រឆាំងនិងក្តីបារម្ភរបស់ពិភពលោកនៅពេលនេះគុនធីរ៉ា มันตรมแต่มันชื่อกบาลปนเทมูลิกาลูกโดนาทรัมแทมเตียงบานเจงมุกกาเปียหรือเพียบสลับฉบับในกระดาลูกบานจอดเรคาเตียดพองปัญหาการประชังอันตาประเวสหนึ่งจนเพียคล้วนกับปุ่มกออมเมียนเพียบสลับปิดสลับปิลหนึ่งจระบกจระบอลคลังพวกเวียนจวบแปะป้อนเตียงจนอันตาประเวสหนึ่งจนเพียคล้วนได้เมียนดิกัดสนามรุ่นในสลับฉบับขนงตึกในอเมริกาโดยเจียสนิสัตได้เมียนติทากาเรียนโซดขนงตึกในอเมริกาได้ลูก បានយល់ឃើញថាការអនុវត្តក្រឹត្យរបស់លោកកំពុងមានដំណើរការទៅដោយរលូនគ្មានបញ្ហាអ្វីទាំងអស់ទន្ទឹមគ្នានេះលោកដូណាល់ត្រាំបានរំលឹកជាថ្មីថាក្រឹត្យប្រឆាំងអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់លោក
ក្នុងពេលជាមួយគ្នានេះក្រុមទីប្រឹក្សាសិទ្ធិវិមានរបស់លោកដូណាល់ត្រាំក៏បានចេញមុខធានាថាអ្នកដែលមានលិខិតស្នាមស្របច្បាប់រស់ក្នុងទឹកដីអាមេរិកនិងដែលកំពុងមានវត្តមាននៅបរទេសពេលនេះនឹងត្រូវទទួលការពិនិត្យមើលម្ដងមួយម្ដងមួយមុននឹងអនុញ្ញាតឲ្យចូលក្នុងទឹកដីអាមេរិកអាជីវកម្មពិតក្រសួងបរទេសសម្ដៅលើប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7គឺស៊ីរីអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់និងយ
ដែលបានចាប់ខ្លួនអ្នកបទល្មើសនៅសាន់បេកណាឌីណូក្នុងរដ្ឋកាលីហ្វ័រញ៉ានិងនៅអូកឡែនដូក្នុងរដ្ឋហ្វ្លរីដាកាលពីខែធ្នូឆ្នាំ2015នឹងខែមិថុនាឆ្នាំ2016មានប្រភពចេញពីប្រទេសអាហ្គានីស្ថានប៉ាគីស្ថាននិងអារ៉ាប៊ីសាអូឌីតដែលមិនស្ថិតក្នុងបញ្ជីប្រទេសនៃក្រឹត្យរបស់លោកដូណាល់ត្រាំទេមូនីកាចៅគុណគុណតារាចំពោះបទអន្តរកម្មនៅថ្ងៃនេះ យុវជននៅកម្ពុជាមានពីក្រុមយ៉ាងតិចគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងអ្នកឯករាជ្យទោះបីគ្រប់គណៈបកអះអាងអំពីការលើកកម្ពស់ឲ្យតម្លៃយុវជនតែមានការមើលឃើញថាយុវជនគ្រប់គ្រងគណៈបកបើគ្មានខ្សែគ្មានបកពួកនៅក្នុងគណៈបកនោះទេយុវជននោះបានត្រឹមគេបោកប្រាស់ប៉ុណ្ណោះយុវជនដើរតាមគណៈបកត្រូវគេមើលឃើញទៀតថាសូម្បីតែឆន្ទៈគោលបំណងរបស់ខ្លួនទៅថាអនាគតក៏មិនហ៊ានបង្ហាញផងប្រសិនបើក្តីប្រាញ្ញានោះគ
ដែលមានការគាំទ្រគឺជាយុទ្ធសាស្ត្ររបស់គណៈបកនយោបាយហើយការគាំទ្រគណៈបកណាមួយជាសិទ្ធិរបស់បុគ្គលម្នាក់ៗក៏ប៉ុន្តែដោយសារយុវជនជាកម្លាំងស្នូលនៃអ្នកបោះឆ្នោតនៅកម្ពុជាកម្ពុជាដែលមានការបោះឆ្នោតនៅឆ្នាំនេះនិងឆ្នាំ2017ខាងមុខនោះយុវជនបានខ្លាយជាកម្មវត្ថុដែលអ្នកនយោបាយតាក់ទាញឲ្យមានការគាំទ្រឲ្យមានការដើរតាមគណៈបករបស់គេ ក៏ប៉ុន្តែមានការមើលឃើញថាយុវជនមិនសូវបានផលពីរឿងនយោបាយដល់ខ្លួនដល់ប្រទេសជាតិនោះទេពិសេសទៅទៀតយុវជនធម្មតាដែលបានដើរតាមគណៈបកណាមួយពួកគេមិនសូវជាហ៊ានបង្ហាញឆន្ទៈក្តីប្រាថ្នារបស់ខ្លួននៅក្នុងគណៈបកនោះឡើយរហូតមានការលើកឡើងដូចនេះ បាទជាទូទៅនៅក្នុងទិដ្ឋភាពនេះយុវជនច្រើនត្រូវបានគេប្រើដើម្បីឲ្យគ្រប់គ្រងទៅលើមីគីនយោបាយដែលមីគីនយោបាយនោះអត់គិតពីប្រយោជន៍របស់យុវជនទៅទៀតក្នុងគណៈបកនយោបាយស្ទើរតែទាំងអស់ហើយនៅប្រទេសកម្ពុជាមើលទៅយុវជនជាឈ្នួនទេពីព្រោះគេដឹងពីកម្លាំងយុវជនកម្លាំងយុវជនហ្នឹងហើយគួរសំឡេងក៏បានលឺសមត្ថភាព ក៏មានរួចហើយសេចក្តីក្លាហានក៏ខ្ពស់ហើយសកម្មក៏សកម្មនៅក្នុងស្ថានភាពនេះយើងជួនជុំច្រើនលើកលួនហើយអ្នកនយោបាយច្រើនតែរំលងគេក៏ប្រើប្រាស់យុវជនជាអបអរនយោបាយក្រុមអ្នកវិភាគអ្នកខ្លោះមើលសង្គមបានលើកឡើងដោយមិនចំពោះគណៈបកណាមួយនេះទេពួកគេបានមើលឃើញថាបច្ចុប្បន្នយុវជន បានត្រឹមជាឧបករណ៍នៃការប្រើប្រាស់របស់អ្នកនយោបាយប៉ុណ្ណោះលោកច័ន្ទវិបុលអ្នកវិភាគនយោបាយម្នាក់យុវជនមួយចំនួនច្រើនមែនតើគាត់អត់មានខ្សែអត់មានកលោះនៅក្នុងបកហ្នឹងគឺគាត់ទទួលបានពីការប្រើប្រាស់ជាជាងនឹងខ្លាយជាអ្នកនយោបាយប៉ុន្តែបើគាត់ជាអ្នកគូនអ្នកធំនៅក្នុងខ្សែបកហ្នឹងយើងឃើញថាគាត់មានប្រយោជន៍យុវជននោះគាត់មានប្រយោជន៍ដោយសារអីគាត់នឹងមានឱកាស ដាក់អត្តពលទៅដល់ប៉ាហើយនឹងគាត់មានឱកាសខ្លាយជាអ្នកនយោបាយនៅពេលជំនាន់ក្រោយមានការប៉ាន់ស្មានថាយុវជននៅកម្ពុជាមានចំនួនប្រមាណជា4លានអ្នកចំនួននេះបើគេប្រៀបធៀបទៅនឹងចំនួនពលរដ្ឋគ្រប់អាយុសម្រាប់បោះឆ្នោតគឺជាចំនួនច្រើនមួយចំនួន4លានអ្នកសឹងស្មើពាក់កណ្ដាលនៃពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតដែលគេដឹងថាមានប្រមាណ9លានអ្នកនោះ ទំនងជាការទាក់ទាញការចាប់អារម្មណ៍ពីយុវជនគណៈបកនយោបាយបានបង្កើតឲ្យមានក្រុមយុវជនតែរៀងរៀងខ្លួនកម្មវិធីដែលតម្រូវចិត្តយុវជនជាច្រើនត្រូវបានគណៈបកបង្កើតជារូបភាពជាសកម្មភាពឡើងខណៈដែលយុវជននៅក្នុងសង្គមខ្មែរយ៉ាងហោចណាស់គេមើលឃើញថាមានពីរប្រភេទគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងយុវជនស្ថិតនៅក្នុងឯករាជ្យសម្រាប់ខ្ញុំនៅថ្ងៃអនាគតខ្ញុំចង់ក្លាយជាអ្នកដឹកនាំរដ្ឋមួយរូបកញ្ញាកុកចំណាំ
ដែលចង់ក្លាយជានាយករដ្ឋមន្ត្រីទៅថ្ងៃអនាគតគាត់ជាយុវជនឯករាជ្យគាត់មិនចូលគណៈបកណាមួយទេដូច្នេះគាត់អាចនិយាយពីអ្វីដែលជាបំណងប្រាថ្នារបស់គាត់បែបនេះ គាត់ចង់ឲ្យយុវជនផ្សេងទៀតស្ថិតនៅក្រៅខ្សែវៀនគណៈបកនយោបាយដែរតែចេះខ្លោមមើលសកម្មភាពអ្នកនយោបាយត្បិតអីគាត់បានមើលឃើញថាខ្ញុំមើលឃើញថាយុវជននៅក្នុងបកគាត់អត់ហ៊ានប្រកែកអត់ហ៊ានអីមួយគេទេទោះជាមេធ្វើខុសក៏គេច្រើនគាត់បានន័យថាអាចគេហៅវប្បធម៌រណបណាតែរណបអត់ហ៊ានបញ្ចេញគំនិតខ្លួនឯងក៏ប៉ុន្តែយុវជនគាត់ឯករាជ្យ គាត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិអ្នកឯងធ្វើខុសខ្ញុំមានសិទ្ធិថាឲ្យអ្នកឯងអ្នកឯងមិនគោរពតួនាទីរបស់អ្នកឯងយើងមានសិទ្ធិបញ្ចេញមតិថាឲ្យគាត់អីស្ដីឲ្យគាត់តាមសេរីហើយអ្វីដែលសំខាន់នោះយើងរៀនសូត្របានច្រើនសម្រាប់ខ្ញុំយុវជនដែលខ្ញុំមើលឃើញហើយមានមតិមួយចំនួនដែលគាត់ធ្វើការងារក្នុងបកណាភាគច្រើនឃើញគេធ្វើខុសក៏ប៉ុន្តែគាត់រៀនឆាឡែនជាមួយគេទេគាត់រៀនប្រកែកមួយគេទេមេគាត់តាមគេ
ឬអីមួយឧទាហរណ៍ថាឧទាហរណ៍ការសាងសង់ទំនប់រីកេសនីនៅអរ៉ែងលទ្ធផលចុងក្រោយយើងប្រមូលយុវជនក្រុមគ្នាធ្វើរឿងហ្នឹងមួយក៏ពួកគាត់ធ្វើតាមយើងក៏ប៉ុន្តែបើសិនយុវជនក្នុងបកអត់អាចឲ្យគណៈបកហ្នឹងធ្វើបានទេភាគច្រើនគៀបលោកកថាជាយុវជនម្នាក់ដែលបានឆ្លងមើលអ្នកនយោបាយនៅកម្ពុជាយ៉ាងសកម្មម្នាក់ដែរគាត់ មានការមើលឃើញរបស់គាត់ដែរថាស្ងាត់ខ្ញុំខ្ញុំគិតបើសិនបើយើងមានក្តីម្ដងមួយឧទាហរណ៍ថាយើងចង់ខ្លាយទៅជាយុវជននៅខាងក្រៅក៏មិនប្រកាសថាយើងអាចសម្រេចនៅក្តីម្ដងបានដែរព្រោះហ្នឹងវាគ្រាន់តែជាការសម័យឬក្តីម្ដងមួយព្រោះនៅក្នុងទីកម្មជាយើងធ្វើប្រព័ន្ធប្រព័ន្ធបាក់ជំនាញនេះថាបើសិនជាយុវជនយើងចង់ខ្លាយទៅជាបាយជនយុវរ៉ុនទៅគាត់ត្រូវតែចូលតាមបាក់ហើយបាទអ្វីដែលសំខាន់គឺគាត់តែនៅក្នុង
ក្នុងការប្រកួតប្រជែងគ្នាយកទួលនីតិឯណាមួយដែលកន្លងមកហ្នឹងគឺគាត់អត់មានប្រព័ន្ធនៅក្នុងការជ្រើសរើសថាតើអ្នកណាគួរតែជាបេក្ខជនទីប្រមាណហើយដោយតែផ្ដោតទៅលើការវិនិច្ឆ័យសមត្ថភាពឬក៏តាមរយៈការបោះឆ្នោតជាក់លាក់នេះអញ្ចឹងយើងអត់សង្ឃឹមហ្មងណាព្រោះបើឧទាហរណ៍ថាបើសិនជាយើងជាកូនចៅរបស់អ្នកដែលគាត់ជាអ្នកធំហ្នឹងយើងមានសង្ឃឹមច្រើនក៏តែបើសិនជាយើងថាយើងជាយុវជនមកពីជនបទអីចឹងឡើងយើងប្
ចំណែកលោកកឹមសុខអ្នកវិភាគស្ថានការនយោបាយលោកបានយល់ថាបើទោះបីជាចូលរួមគណៈបកនយោបាយឬនៅឯករាជ្យគឺមានសារៈសំខាន់ដោយគ្នាសម្រាប់យុវជនកត្តាសំខាន់គណៈបកនយោបាយត្រូវមានកម្មវិធីនយោបាយលើកកម្ពស់យុវជនពិតប្រាកដហើយយុវជនខ្លួនឯងត្រូវមានឆន្ទៈរឹងមាំ ដើម្បីការពារការសម្រេចចិត្តនិងគោលបំណងរបស់ខ្លួនរឿងយុវជនសម្រាប់ខ្ញុំទោះបីជាក្នុងចលនាសង្គមឯករាជ្យក្តីក្នុងសម្រាប់លោកកឹមសុខយុវជនមិនត្រូវឲ្យគណៈបកនយោបាយកាត់ចង្កូតវាសនាខ្លួនក្នុងប្រទេសជាតិនោះឡើយបើខ្លួនទៅសម្រាប់ដើម្បីហែហមគេបើន័យថាខ្លួនមិនមែនជាយុវជនសមមិនស្នងប្រទេសជាតិនឹងទេប៉ុន្តែយើងត្រូវពិនិត្យមើលក្រុមណា កន្លែងណាជាពិសេសមូលដ្ឋានបែបណាដែលយើងអាចបញ្ចេញសមត្ថភាពយើងបានហើយគេលើកតម្លៃសមត្ថភាពរបស់យើងក្នុងក្របខណ្ឌដូចជំរាបទាំងសិលធម៌ចាំបាច់ណាហើយសុជីវធម៌ក៏ចាំបាច់ដែរហើយសមត្ថភាពពិតប្រាកដរបស់យុវជននឹងក៏ចាំបាច់ដែរប្រសិនបើយើងទៅហែហមគេលើកជើងលើកដៃគេដើម្បីទទួលលាភសក្ការៈ ទីអ្នកដឹកនាំនយោបាយបន្តិចបន្តួចកំពេកកំពុកបែបហ្នឹងវាជាការចំណាយពេលខាតអត្តប្រយោជន៍ពេលនោះគឺវាអត់មានសម្រាប់អត់មានអនាគតសម្រាប់ទាំងខ្លួនឯងហើយក៏សម្រាប់ទាំងប្រទេសជាតិដែរມັນខកគ្នានេះដែរលោកច័ន្ទវិបុលដែលជាបណ្ឌិតវិទ្យាសាស្ត្រនយោបាយលោកបានផ្ដាំផ្ញើដល់យុវជនឲ្យប្រកាន់ជំហរនិងគោរពឆន្ទៈរបស់ខ្លួនឆន្ទៈដែលស្នេហាជាតិមិនត្រូវដើរតាមគណៈបក ទាំងខុសនោះឡើយយុវជនត្រូវតែមានជំនឿក្នុងការវិភាគរបស់ខ្លួនមិនមែនឬតែឯងគោលនយោបាយរបស់បកនឹងមេដឹកនាំបកនិយាយមកតែឯងទៅទេអញ្ចឹងខ្លួនត្រូវប្រើប្រាស់ចំណេះដឹងរបស់ខ្លួនចូលលើសុខឆន្ទៈរបស់ខ្លួនដើម្បីវិភាគថាតើការវែកញែកនឹងរបស់បកនឹងត្រូវដែរឬទេស្របនឹងទស្សនវិជ្ជាសង្គមដែរឬទេហើយអាចជួយឲ្យខ្លួននិងសង្គមជាតិទាំងមូលរីចម្រើនដែរឬទេនេះជាទស្សនវិជ្ជាទូទៅមួយនៅក្នុងសង្គមដែលប្រកាន់យក
รอคือมีนไอกระตะนิมพ้องหนึ่งมีนสมามาพ้องดำใบไอ
ដើម្បីទុកឱកាសឲ្យប្រជាពលរដ្ឋម្នាក់ៗនឹងមានសេចក្តីសង្ឃឹមក្នុងការរួមចំណែកក្នុងកិច្ចការនយោបាយ ទីជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកដែលបានតាមដានស្ថានភាពវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកមកស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនៅមានមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្មវិធីដំបូងគឺជាកម្មវិ